សូមជម្រាបសួរបងប្អូនប្រិយមិត្តទាំងអស់គ្នាវិលមកជួបខ្ញុំបាទជាបន្តជាមួយ Channel SokhengReader បាទថានៅក្នុងវេលាថ្មនេះ Channel SokhengReader នឹងធ្វើការដកស្រង់នៅអត្ថបទព័ត៌មានកីឡាជាតិមួយដែលខ្លឹមសារនៃព័ត៌មានគឺទាក់ទងទៅនឹងវិស័យកីឡាបាល់ទាត់ជាពិសេសគឺក្លឹបបាទបង្កេតដែលបច្ចុប្បន្នគឺកំពុងតែលេងនៅក្នុងក្របខ័ណ្ឌលីគកម្ពុជាចង់ដឹងថាព័ត៌មានលម្អិតយ៉ាងណាសូមអញ្ជើញទៅតាមដានជាមួយខ្ញុំបាទទាំងស្រុងដូចតទៅបង្កេតបន្តកងត្រាកីឡាករបរទេសទី4ត្រៀមរដូវកាលថ្មីគឺខ្សែបំរើកូប៉ាណេបន្តពីរួមចំណែកជួយក្រុមលើកពានរដូវកាល2020ក្លឹបបង្កេតបានប្រកាសបន្តកងត្រាកីឡាករបរទេសម្នាក់ទៀតហើយគឺខ្សែបំរើអាហ្វ្រិកខាងត្បូង Mothusi Gopaneគូប៉ាណេគឺជាកីឡាករបរទេសទី4ហើយដែលត្រូវបានក្លឹបនៀកគឺបង្កេតសម្រាប់បន្តកងត្រាបន្ទាប់ពីកីឡាករជប៉ុន Mizuno Hikaru និងមិត្តជប៉ុន Kenta Yamasaki ត្រូវបានក្លឹបបន្តកងត្រាមួយឆ្នាំដូចគ្នានិងខ្សែការពារសញ្ជាតិ Cambodian Anderson Zogbe ត្រូវបានក្លឹបបន្តកងត្រាពីរដូវកាលដល់ឆ្នាំ2022ខ្សែបំរើវ័យ29ឆ្នាំរុកនេះបានមកប្រកបអាជីពលើកដំបូងនៅកម្ពុជាជាមួយក្លឹបបង្កេតកាលពីដើមឆ្នាំ2020ដល់រដូវកាលដំបូងគេបានរួមចំណែកយ៉ាងសំខាន់ក្នុងការជួយក្រុមក្នុងនោះគូប៉ាណេក៏បានរកបាន4គ្រាប់ដើម្បីជួយឲ្យបង្កេតក្លាយជាជើងឯកលើកកំពូលកម្ពុជាលើកទី4ក្នុងប្រវត្តិសាស្ត្ររបស់ក្លឹបផងដែរបច្ចុប្បន្នបង្កេតមានកីឡាករបរទេស4នាក់គណៈសាមីនាក់ទៀតដើម្បីបំពេញកូតាកីឡាករបរទេសត្រៀមប្រកួតរដូវកាលថ្មីយ៉ាងណាមិញគេមិនទាន់ដឹងក្រុមជើងឯក4សម័យនេះនឹងនាំចូលកីឡាករថ្មីបន្ថែមឬក៏អត់នោះទេគណៈការប្រកួតលីគកំពូលកម្ពុជាឆ្នាំ2021នឹងចាប់ផ្ដើមនៅថ្ងៃទី6ខែមិនិនាខាងមុខបាទបងប្អូនប្រិយមិត្តទាំងអស់គ្នានេះគឺជាការប្រកាសបន្តកងត្រាថ្មីដល់កីឡាករបរទេសទី4ពីសំណាក់ក្លឹបដែលជាម្ចាស់ជើងឯកកាលពីរដូវកាល2020ទៅលើកីឡាករខ្សែបំរើសញ្ជាតិអាហ្វ្រិកខាងត្បូងមកគឺកីឡាករ Mothusi Gopane ហើយក៏ជាកីឡាករទី4បាទកាលពីកីឡាករបរទេស3រូបមុននោះមានដូចជាកីឡាករជប៉ុនបាទ Mizuno Hikaru បាទ Kenta Yamasaki និងកីឡាករសញ្ជាតិ Côte d'Ivoire បាទគឺ Anderson Zogbe ហើយសម្រាប់រដូវកាលថ្មីនេះក៏សង្កេតឃើញថាបង្កើតក៏មិនទាន់បាទប្រកាសនាំយកនៅកីឡាករបរទេសថ្មីនៅឡើយទេចំណែកឯការប្រកួតលីគកំពូលកម្ពុជារដូវកាលថ្មីវិញក៏ខិតនឹងចាប់មកដល់ដែរគឺនៅសល់រយៈពេលបើជាង1ខែទៀតប៉ុណ្ណោះពោលគឺនៅថ្ងៃទី6ខែមីនាបាទឆ្នាំ2021រដូវកាលថ្មីនៃពានរង្វាន់លីគកំពូលកម្ពុជាបាទឬ Metfone Cambodian League នឹងចាប់ផ្ដើមប្រកួតហើយខ្ញុំបាទក៏សូមបញ្ចប់នៅអត្ថបទព័ត៌មានកីឡាបាទតតជាតិមួយត្រឹមតែប៉ុណ្ណេះជាចុងក្រោយសូមបងប្អូនប្រិយជនទាំងអស់គ្នាកុំភ្លេចជួយចុច Subscribe ហើយនឹងដាក់សញ្ញាកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីនិងភ្លាមៗមុនគេពី Channel SokhengReader សូមអរគុណសម្រាប់ការទស្សនាសូមជម្រាបលា